សេរី3ប្រការពុទ្ធបរិស័ទក៏ដូចជាបងប្អូនគណៈកូនចាស់គ្រប់ព្រះអង្គក៏តែងតែបានដឹងអំពីពិធីកម្មនៅក្នុងពុទ្ធសាសនាយើងក៏ច្រើនហើយរបៀបនៃការស្វែងរកនៅសេរីសុស្ដីនឹងក៏ច្រើនដែរជាពិសេសគឺថារដូវកាលចិត្តចូលឆ្នាំមកដល់ផងពុទ្ធបរិស័ទយើងចង់បានសេរីសុស្ដីក៏និមន្តលោកទៅចម្រើនព្រះបរិត្តបាងស្គូលសូត្រមន្តអីចឹងទៅទៅតាមប្រពៃណីទៅតាមប្រពៃណីហើយមួយទៀតគឺថាបែបបណ្ឌរករៈអ្នកតាអីចឹងទៅទេវតាអីដើម្បីគេជួយថែរក្សានឹងដើម្បីចង់បានសេរីសុស្ដីតែនៅក្នុងអត្តន័យកលែងខ្លះទៀតតកតងអំពីសេរីហ្នឹងគឺលោកលើកអំពីសេរីហ្នឹងគឺថានៅពេលល្ងាចគឺសេរីនៅត្រង់ជើងនៅពេលថ្ងៃគឺសេរីនៅត្រង់ទ្រូងហើយនៅពេលព្រឹកគឺសេរីនៅត្រង់មុខហ្នឹងហើយសេរីនៅមុខនៅនឹងទ្រូងនៅនឹងជើងហ្នឹងហើយហើយសេរីនៅនឹងខាងមុខហ្នឹងយ៉ាងម៉េចនៅមុខហ្នឹងហើយសេរីនៅត្រង់ទ្រូងហ្នឹងយ៉ាងម៉េចនៅជើងហ្នឹងយ៉ាងម៉េចគឺលោកលើកមកថានៅពេលព្រឹកហ្នឹងត្រូវងើបឡើងគឺលុបមុខនឹងស្អាតអញ្ចឹងទៅនឹងមានទឹកមានអីហើយដល់ពេលទ្រូងនោះគឺថាយកទឹកមកនឹងគឺថាផ្ទះនឹងដើមទ្រូងទៅគឺដើម្បីសេរីហើយដល់ពេលជើងនោះគឺយ៉ាងម៉េចគេថាពេលល្ងាចនឹងគឺចូលទៅទៅសម្រាកទៅសម្រានអីត្រូវលាងជើងឲ្យស្អាតនឹងគុំឡើងដេកទៅលើពូកលើកន្ទេលលើខ្នើយនឹងជើងប្រឡាក់មិនល្អទេមិនមែនសេរីទេអានឹងជាពិធីនៃការបញ្យលផ្សេងៗតែបែបនៃអត្តន័យមួយទៀតផ្នែកខាងការគោរពប្រតិបត្តិទៅឲ្យបានទៅជាសេរីសុស្ដីពិតប្រកបហ្នឹងគឺថានៅពេលព្រឹកហ្នឹងសំខាន់ណាគឺថាសេរីនៅត្រង់មុខហ្នឹងគឺសំដៅទៅលើការនិយាយស្ដីហ្នឹងហ่ะការសំដីហ្នឹងគឺថាត្រូវចេះនិយាយហ្នឹងឲ្យល្អពីរោះភាសានិយាយពាក្យមិនកុហកមិនញុះញង់មិនញុះញង់មិននិយាយពាក្យរួយរាយអត់ប្រយោជន៍ណាគឺថានិយាយពាក្យពិតពាក្យបានការហើយនិយាយទៅគឺថាមិនមានពាក្យអសុរោះគឺថាចេញនិយាយមកគឺនិយាយចេញជាពាក្យល្អណាអាហ្នឹងគឺថានៅពេលព្រឹកហ្នឹងទោះបីជាជួបញាតិមិត្តជួបបងប្អូនជួបជុំអីហ្នឹងគឺយើងត្រូវប្រើពាក្យសម្ដីហ្នឹងឲ្យល្អទៅរកមនុស្សម្នាហ្នឹងគឺថាសេរីហ្នឹងវាចូលមកទៅតាមមុខហ្នឹងហើយបើយើងងើបឡើងមុខខ្មៅប៉ែមុខស្អុយប៉ែហើយនិយាយពាក្យអសុរោះពាក្យមិនល្អទៅរកគេហ្នឹងគឺថាមិនបានសេរីសុស្ដីទេអាហ្នឹងជាចំណុចទី1ហើយដល់ចំណុចទី2គឺនៅត្រង់ណាត្រង់ទ្រូងហ្នឹងយ៉ាងម៉េចគឺសំដៅទៅលើចិត្តនិងចិត្តគំនិតហ្នឹងដែលចេញមកហត្ថយៈហ្នឹងគឺថាចេញមកពីក្នុងចិត្តបេះដូងហ្នឹងគឺថានិយាយអីគឺត្រង់ទៅថាយើងគិតទៅយើងពិចារណាអំពីចិត្តហ្នឹងគឺថាมันមានការរំពឹងចង់បានទ្រព្យសម្បត្តិអ្នកដទៃมันព្យាបាទហើយមានការយល់ត្រូវអាហ្នឹងគឺថាល្អតែម្ដងត្រង់តែចិត្តហ្នឹងនឹងចិត្តហ្នឹងគឺគិតល្អធ្វើទៅនៅក្នុងភាពជាបុគ្គលដែលមានសភាពរីករាយនឹងมันមានអាឃាតมันមានភាពបាទมันមានអីជាមួយនរណាទេហើយជាមនុស្សមាននៅគំនិតស្វែងយល់ត្រូវត្រង់ទៅតាមច្បាប់ទៅតាមទម្លាប់ការរស់នៅបែបពុទ្ធសាសនាក៏ដូចជាការយល់ទៅនៅក្នុងទ្រឹស្ដីនៃកម្មផលទ្រឹស្ដីនៃការរស់នៅបើយើងគួរធ្វើយ៉ាងណាដើម្បីបាននៅសេចក្តីសុខសេចក្តីចម្រើនហ្នឹងគឺថាយល់ត្រឹមត្រង់អាហ្នឹងគឺថាមានចិត្តគំនិតប្រព្រឹត្តទៅយ៉ាងហ្នឹងគឺប្រព្រឹត្តទៅជាសេរីសុស្ដីនៅត្រង់ដើមទ្រូងនេះឯងគេនិយាយអំពីចិត្តណាណាបងឯងហើយដល់ពេលល្ងាចនោះគឺថាយើងចូលទៅសម្រាកចូលទៅសម្រាននឹងត្រូវលាងជើងយ៉ាងម៉េចគឺសំដៅទៅលើត្រង់ដែលថាការប្រព្រឹត្តរបស់យើងនឹងគឺมันសម្លាប់សត្វมันលួចទ្រព្យมันប្រព្រឹត្តខុសទៅក្នុងកាមទាំងប្រមាណចំណុចហ្នឹងក៏ប្រព្រឹត្តទៅជាសេរីណានឹងយើងมันប្រព្រឹត្តធ្វើនៅអំពើបាបអំពើអាក្រក់នឹងឯងនេះគឺជាអត្តន័យដ៏សំខាន់ដែលថាពុទ្ធបរិស័ទក៏ដូចជាបងប្អូនឬក៏អ្នកណាដែលចង់បាននៅសេរីសុស្ដីហ្នឹងបើប្រព្រឹត្តបានដោយការនិយាយនឹងល្អគឺសំដៅទៅលើមុខមាត់ពីពេលព្រឹកហ្នឹងគឺថាយើងចេះនិយាយពាក្យអ្វីដែលជាពាក្យល្អល្អហើយនៅត្រង់ទ្រូងហ្នឹងគឺមានចិត្តគំនិតគិតទៅគឺថាល្អมันមានគំនុំអាឃាតព្យាបាទអីណាទេនឹងឲ្យមានការយល់ត្រូវហើយត្រង់ជើងហ្នឹងគឺថាជាអ្នកមិនប្រព្រឹត្តខុសនៅក្នុងការសម្លាប់លួចប្លន់អ្នកដទៃអីទេនឹងគឺថា
ជាមនុស្សល្អត្រឹមត្រូវរស់នៅក្នុងសង្គមនឹងគេសប្បាយហើយមិនប្រព្រឹត្តខុសនៅក្នុងការមិននាំវឹកវរនោះទេនេះគឺប្រព្រឹត្តទៅជាសេរីសុស្ដីពិតប្រកបសម្រាប់ពុទ្ធបរិស័ទសម្រាប់បងប្អូនដែលមានការអនុវត្តប្រតិបត្តិធម៌ទាំងអស់នេះពអញ្ចឹងស្មារតីសូមលើកយកអំពីសេរី3ប្រការប៉ុណ្ណេះសូមអនុមោទនា